បងចិត្តម៉ែចូលស្បៃហើយហេលោកលាន់ម៉េចខ្ញុំជាស្រីណាមកពីស្រីនឹងឯងមិនចាស់ពុកបងឯងណាគ្រប់ខ្ញុំជាត្រីខ្មែរផងបងណាចិត្តខាងគេឃើញណាខ្ញុំគិតម៉េចបងសុំទោសចុះត្រឹងលឿនទៅហើយការទៅបានចាប់ហើយយេថ្ងៃពីរថ្ងៃទៀតបងផ្ដោខ្ញុំឡើយកងអើយប៉ាកងប៉ាកងអើយប៉ាកងអេស្នាទីរ៉ៃអត់ជួយប៉ាកងប៉ាហើយឯងអូយខ្ញុំត្រូវបាយទេពូម៉ាបន្តិចចុះបាយទេយើងមិនញ៉ាំកូនបានសាច់មន់ណាឆ្ងាញ់ធ្វើទៅជាលួដូចឈួតណាលេបចូលម៉ែខ្ញុំតោឲ្យបងមិនចេះស្វើឲ្យស្វើម៉េចម៉ែម៉ែកុំចេះដែរខ្ញុំរត់តាមជិះទីរ៉ៃម៉ែឲ្យនោះចេះអីខ្លួនយងប់ទៅរបាយទេពូម៉ាវិញស្រីស្អាតតាំងពីកើតមកមិនដែលឃើញស្រីស្អាតចេះទេលោកអើយលោកស្រីអីខ្ទើយតាម៉េចស្អាតណាស់មែនទេហាខ្ទើយអីងាប់ហើយខ្ញុំស្មាស្រីខ្ញុំស្អប់ណាស់ខ្ទើយហ៎ខ្ទើយនឹងវាល្មិចវាធ្វើអីលោកឯងក្រឹសអើងម្លេះមិនធ្វើអីខ្ញុំទេតែខ្ញុំមិនចូលចិត្តណែលោកកុំរើសអើងពេកប្រយ័ត្នកូនលោកឯងបើមិនកូនទេប្រយ័ត្នចៅលោកឯងបើមិនចៅទេក៏ចៅទួតលោកឯងដែរក៏មានឱកាសខ្លាចជាខ្ទើយដែរគេមិនផុតទេគ្មានផ្លូវឯនាងអោះលោកខ្ទើយនេះហាវាមិនទាន់ងាប់ទេចាំតែមើលទេអើយគ្មានណាប៉ះខំសោះវិញដាច់បាយហើយនេះលាជួយខ្ញុំទៅជួយសាច់ខ្ញុំភ្លេចបានអត់អីមានណាចាំក្រុមហ៊ុនអូគ្មានណាប៉ះមួយផងអើនិយាយចឹងក៏ត្រូវដែរវិញមីអន្តីកថាចុះចុះស្ដីទៅដឹងខ្ញុំហើយហើយមកមករូបរាងគេនឹងម៉េចអន្តីទៀតឃើញហើយឯណាស្មាត់នឹងឯងមិនទាន់មកដល់ទៀតផែនទាន់មកទៅដឹងបាយសាចាញ់ណាអើយសង្សារខ្ញុំធ្លាក់ទឹកបាត់ប៉ាកងអើយប៉ាកងប៉ា5ថែ1ប៉ា5ថែ1ប៉ាកងហេតុនឹងធ្វើឃើញមកខ្លៃឯងអត់អត់ផងទៅណាអញ្ចេះអូប៉ាហេតុតែនឹងយ៉ាដឹងនឹងផមមកជួយយើងទៅផ្លេតនេះនេះទៅណាមកណាមានឃើញប្រដៃខ្ញុំមកនឹងអត់អូយអត់ឃើញទេប្តីខ្ញុំខំឃើញដែរពីថ្ងៃនេះនេះមិនដែលបាយផ្ទះទេហើយមិនដែលមកផ្ទះទៀតអូយខ្ញុំមិនជឿទេមិនបានជឿបើមិនដែលមកផ្ទះមិនកពោះប៉ោងមកម្ដងមកកាលមានអត់សោះទេបងខ្លាចថាមកឯងធ្វើមុំឆ្ងាញ់ទេបើប្តីខ្ញុំវិញថាខ្ញុំមកធ្វើទឹកជ្រលក់ឆ្ងាញ់ទេអូយខ្ញុំក៏មិនចេះធ្វើទឹកជ្រលក់ដែរត្រោទឹកជ្រលក់ឯណាឆ្ងាញ់បើមិនចេះធ្វើផងប្រាសូរីនេះផលិតផលថៃសុទ្ធ 100% សូរីនឹងមានអីគេខ្លះឆ្ងាញ់មែនអត់មានទឹកជ្រលក់ស៊ូគីទឹកជ្រលក់មន់ទឹកប្រេងខ្យងទឹកត្រីនិងទឹកស៊ីអ៊ីវអូនអស់នៅមានទៀតទឹកម្ទេសនិងខ្ទិះដូងនិងសាតេប្លាសាច់និងគ្រឿងការីអូនបើចង់បានទិញនួយណាសំលេចទូរស័ព្ទមួយមើលអូនផលិតផលសូរីមានលក់នៅក្រុមទីផ្សារតែត្រូវចំណាំត្រានេះទៅសុទ្ធ 100% ចង់បានផលិតផលសូរីបណ្ដុំលក់រាយតាក់ទងកម្មលេខទូរស័ព្ទ02 42 41 42
អ្នកយ៉ាសូរីប្រហែលជួយយើងបានពេលខ្ញុំមានប្តីខ្ញុំក៏ទិញសូរីប្រើដែរសូរីផលិតផលថៃសុទ្ធ 100% ទានាតែឆ្ងាញ់ខ្ញុំជឿតែឆ្ងាញ់ណែកូនញ៉ាំហើយតរៀនណាជឿនេះឆ្ងាញ់ណាស់អើយអេនឹងផលអាយណាទីសង្សារនឹងឯងហ៎អត់រស់ម៉ៅនោះបងស្រីនិយាយសួរម៉ែគេនិយាយសួរពេលណាគេនឹងអូកូនគេអាចចូលស្អីទៅដឹងញ៉ាំម៉ៃម៉ៃបងអូនទីអង្គុយញ៉ាំបាយសិនណាមកអត់ចាំពេលបាយដំងឯងមកញ៉ាំបាយសិនឯងរៀនធ្វើទឹកជ្រលក់ឆ្ងាញ់មើលបើចង់ញ៉ាំហូបបាយទៀតហ៎ស្រាក់សិនមើលតាមមួយម៉ាត់ទេតាមមួយម៉ាត់ឯណាអត់មានលើយណាទឹកជ្រលក់អីក៏ឆ្ងាញ់ម្ល៉េះឆ្ងាញ់មែនអីឆ្ងាញ់មែនប្រាប់អីគេនេះប្រាប់ផលិតផលស៊ូរីនេះតោះម៉ែបងផលញ៉ាំបាយម៉ែក៏ជិះលាវាទៅរៀនហើយល្អឲ្យកូនទៅរៀនជីកកឲ្យស្រួលណាណាកងបាយហើយបាត់អស់លីងរត់តែឯងទៅទៅនិយាយទិញបានអុយតោឯងមកគ្មានអ្នកប៉ះផងទៅផ្លាក់អាវសោះអ៊ូអ៊ូអ៊ូកូនហើយដេកទៅម៉ែរវល់ណាស់រវល់ធ្វើខ្លួនហើយអ៊ូអ៊ូអ៊ូនិយាយអូននិយាយកុំខ្ជិលទៀតទេអូខ្ចីទីដែរអើយហើយចាំមុនណោមកគូបឯណោអូអាមុនណាមកគូបមួយខែបើអានៅក្នុងរឹងនេះវិញណាមួយខែគត់ខ្ញុំដឹកឃើញក្តៅខែប្តីខ្ញុំមែនតើព្រោះឯងទៅនេតិចមិនបានបើតោះគេក៏មកកើដែរបើនិយាយឲ្យអាលងរហូតប្របេមាត់លក្ខហំប៉អស់និយាយអញ្ចឹងក៏ត្រូវម្យ៉ាងអើនិយាយអញ្ចឹងអ្នកនេះមិនទៅនេអត់ប៉ះកង់ប៉អីអូយមិនដាច់មិនអីទេស្ងាត់ឲ្យឆឹងមកពីមិនដាច់ណាបណ្ដាមកហើយចុះប្ដីអូយមិនដឹងទៅណាទេអូយមិនដឹងធ្វើមិនឲ្យវាដាច់ទេវៃនេះនេះចង់ប៉ះកង់ដាច់ហីឆឹងអត់ណាអូមែនតើមិនខ្ញុំនឹងមិនឃើញខ្ញុំទៅហើយណាចាងាយងាយផាត់មុំតិចសិនអេកូននេះឆ្អីនឹងហ៎អូយស្អាតមែនទេមែនខ្ទេចលំលំឯអូនថាលោកអានតិចមើលបានតើហើយស្អាតស្លត់អេមកធ្វើអីកូនខ្ញុំណែនចង់ខ្ទេចតែឯងទៅអានណែលោកណាកូនលោកឯងណាទៅហើយអូនហើយអញ្ចឹងមែនចាលោកប៉ាពេញទំហឹងហ្មងអូណូស្អប់ជពប់លើនេះតែកូនយើងបាច់ពេញផ្លូវទៅមកបែកចោតប៉ាហើយមកទៀតបែកទៀតចោតប៉ាទៀតគ្រប់ទឹកហ្មងចាប់ដើមមែនណា
ចាំបិទតើប៉ុណ្ណាក្រុមហ៊ុនប៉ះកង់គ្រប់តកហើយម៉ែបាយកង់ហើយមើលម៉ែមើលតិចមើលបោះខ្ញុំតាហាបោះម៉ែមានណាម៉ែប៉ះអើយហើយមកក៏ម៉ាក់និយាយសបាមលេះទងទឹកចេញទៅកោឆៃដបងគេផងកូនឯងហ្មងវិញនេះតកង់មួយបាច់ទៅមុខបាច់ទាំងក្រោយណាបកាច់មីបកាច់ណាយល់ទៅកូនទៅបរិយពេញផ្លូវអូយកុំតិចគេមកយកម្នាក់មើលបងមើលអើយនេះមកតិចមើលមើលនេះដៃកូនបងហ៎ថាម៉េចដៃកូនបងដកបងប៉ាអើយនេះកុំតែបងឯងបងខ្ញុំនេះកុំឯងថាថ្ងៃនេះមកថាត្រូវអីហ៎មានណាបងថាបងប៉ាអើយបងឯណាទៅធ្វើអញ្ចឹងតែឯងទៀតកូននេះប៉ាកង់ឲ្យម៉ែទិញមើលមកដៃកូននេះហើយវាប៉ាកង់ម៉ូតូមួយមើលមកដៃកូន2-3នេះគ្រប់ទឹកបដោយតែឯងសុតហ្មង